ជម្រាបសួរប្រិយមិត្តអស់ជាទីរាប់អានបងប្អូនអរំប្រិយមិត្តអស់គ្នាមកតាមដានពលមានគូយល់ដឹងមួយតាក់ទងជាមួយនឹងប្រទេសទាំង7ដែលទើបតែបាត់បង់បូរណភាពទឹកដីនិងត្រូវប្ដូរឈ្មោះត្រឹមរយៈពេល100ឆ្នាំចុងក្រោយកុំឲ្យខាតពេលយូរបងប្អូនអរំប្រិយមិត្តអស់គ្នាមកតាមដានពលមានលម្អិតនេះជាមួយនឹងខ្ញុំបាទនៅលើពិភពលោកយើងនេះមានប្រទេសជាច្រើនសត្វតែមានជាតិសាសន៍វប្បធម៌ជំនឿសាសនានិងភាសាខុសៗគ្នាដោយឡែកនៅសល់ប្រទេសចំនួន195ដល់សប្តាហ៍ថ្ងៃនេះមានប្រទេសមួយចំនួនធ្លាប់ត្រូវបានគេវាយដណ្ដើមយកឈ្លានពានយកធ្វើជាកម្មសិទ្ធិប្រទេសដទៃទៀតនិងប្រទេសខ្លះទៀតបានប្ដូរឈ្មោះផ្សេងដោយហេតុផលមួយចំនួនដូច្នេះហើយពេលនេះខ្ញុំនឹងបង្ហាញអំពីប្រទេសទាំង7ដែលទើបតែបាត់ខ្លួនបាត់ឈ្មោះពីផែនទីជាង100ឆ្នាំប៉ុណ្ណោះដែលមានដូចជាទី1ប្រទេសយូហ្គោស្លាវីប្រទេសនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1918ដែលសម្បូរទៅដោយប្រជាជនដែលមានជាតិសាសន៍និងវប្បធម៌ផ្សេងៗគ្នាប្រទេសយូហ្គោស្លាវីបានបំបែកខ្លួនទៅជាប្រទេសផ្សេងៗចម្រុះគ្នាដូចជាស្លូវ៉ានីក្រូអាតប៊ូស្នឺប៉ង់តេណេក្រូសេប៊ីគូសូវ៉ូនិងម៉ាសេដានផងដែរនេះបើតាមគេហទំព័រ Satellite បានចុះផ្សាយនៅពេលថ្មីៗនេះទី2ប្រទេសមួយដែលយើងហៅថាទីបេប្រទេសទីបេធ្លាប់បានប្រយុទ្ធដណ្ដើមច្បាំងគ្នាអស់រយៈពេលជាច្រើនសតវត្សរ៍មកហើយដើម្បីបូរណភាពទឹកដីរបស់ខ្លួននិងទទួលឯករាជ្យនៅក្នុងឆ្នាំ1912តែក្រោយមកទីបេត្រូវបានប្រទេសចិនកាន់កាប់បាននៅក្នុងឆ្នាំ1951មកទល់ពេលនេះទោះបីជាទីបេស្ថិតនៅក្រោមឈ្មោះប្រទេសចិនតែប្រជាជនទីបេនៅតែព្យាយាមរំដោះខ្លួនដាច់ដោយឡែកជានិច្ចទី3ឆេកូស្លូវ៉ាគីប្រទេសឆេកូស្លូវ៉ាគីណាស៊ីលអាល្លឺម៉ង់បានកាន់កាប់ប្រទេសនេះក្នុងសង្គ្រាមលោកលើកទី2ហើយនៅចុងសង្គ្រាមលោកលើកទី2សហភាពសូវៀតបានរំដោះប្រទេសនេះបានតែនៅក្នុងឆ្នាំ1993ប្រទេសនេះបានបំបែកខ្លួនក្លាយទៅជាសាធារណរដ្ឋឆេកនិងស្លូវ៉ាគីទៅវិញទី4សេឡង់ប្រទេសដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសឥណ្ឌាមួយនេះបានក្លាយទៅជាប្រទេសស្រីលង្កានៅក្នុងឆ្នាំ1972ដោយសេឡង់គឺជាឈ្មោះដែលពួកអឺរ៉ុបបានដាក់ឲ្យប្រទេសនេះនៅពេលដាក់អាណានិគមដំបូងទី5ចក្រភពអូតូម៉ង់ចក្រភពអូតូម៉ង់មានផ្ទៃដីធំទូលាយនិងអរិយធម៌ពោះខ្លាំងក្លាពូកែដែលគ្របដណ្ដប់តំបន់ស្ទើរពាសពេញមជ្ឈមបូព៌ាភាគខាងជើងនៃទ្វីបអឺរ៉ុបនិងភាគខាងជើងនៃទ្វីបអាហ្វ្រិកទៀតផងតែចក្រភពនេះចុងក្រោយក៏បានដួលរំលំអស់ទាំងឈ្មោះទៀតនោះនៅពេលបច្ចុប្បន្ននេះទី6ស៊ីឃីមប្រទេសនេះស្ថិតនៅក្នុងដែនដីខ្ពស់ពោលគឺនៅលើភ្នំហិមាឡ័យដែលជាប្រទេសរាជនិយមមួយដែលចាប់ផ្ដើមកើតឡើងនៅក្នុងឆ្នាំ1642មកម្ល៉េះតែនៅក្នុងឆ្នាំ1950ប្រទេសនេះបានស្ថិតនៅក្រោមអាណានិគមនិយមឥណ្ឌានិងក្រោមការគ្រប់គ្រងរបស់ឥណ្ឌាជាយូរនិងក្រោយមកបានប្រែក្លាយទៅជារដ្ឋនៃប្រទេសឥណ្ឌានៅក្នុងឆ្នាំ1975រហូតបាត់ឈ្មោះប្រទេសរបស់ខ្លួនទី7ប្រទេសស្យាមស្យាមឬសៀមបានប្ដូរឈ្មោះទៅជាប្រទេសថៃនៅក្នុងឆ្នាំ1939ប្រទេសនេះបានប្រែក្លាយខ្លួនពីរបបរាជាធិបតេយ្យទៅជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញក្រោយមានចលនាបោះបោយយ៉ាងខ្លាំងនៅក្នុងសតវត្សទី20គួរឲ្យដឹងផងដែរថាប្រទេសនេះមិនធ្លាប់ត្រូវបានដាក់អាណានិគមដោយប្រទេសមកពីអឺរ៉ុបតលតែសោះចំណែកពលមាននេះជាដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិយមិត្តអស់គ្នាដែលតាមដានពលមាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា